វាទៅខាងឆ្វេងចាវាទៅចាមើលដៃនេះអានេះត្រង់ណានេះដៃខ្ញុំត្រង់ណាវាទៅចានៅខាងក្រៅគឺថាស្អាតដល់ជាងក្នុងកាមេរ៉ាហ្នឹង20ដងនិយាយមែនស្អាតដល់ពេលអាគារនេះនៅពីចង្ងាយចូលគ្នាចឹងទៅវាពណ៌សអរុនសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូដំណើរកម្សាន្តទៅកាន់ប្រទេសអ៊ីតាលីហើយឥឡូវហ្នឹងគឺខ្ញុំកំពុងតែនៅតាមផ្លូវទៅពលានយន្តហោះមើលណែថ្ងៃរះគឺថាស្អាតមែនទែនឥឡូវហ្នឹងមកដល់ពលានហើយខ្ញុំក៏បាន check in ហើយតម្លាក់អីវ៉ាន់នេះទៅតាមធម្មតាដូចគេដូចឯងអញ្ចឹងហើយបានមកអង្គុយកន្លែងរងចាំឡើងយន្តហោះមុនហ្នឹងទៅសរសើរថាអូមេឃបើកថ្ងៃស្អាតថ្ងៃរះស្អាតតែឥឡូវនេះគឺមេឃភ្លៀងហើយនឹងចុះអាប់ពេញហ្នឹងហើយនេះគឺជាទស្សនវិជ្ជាដែលមើលពីខាងលើពលានយន្តហោះនៅប្រទេសបែលហ្សិកពលានយន្តហោះសាវិនថមគឺថាធំខ្លាំងមែនតើហើយពេលខ្លះបើយើងអង្គុយត្រូវខាងណាហើយបើកថ្ងៃទៀតគឺមើលឃើញអាតូមៀមពីលើយន្តហោះហ្មងហើយខ្ញុំអង្គុយខាងនេះគឺមេឃភ្លៀងផងអីផងចុះអាប់ផងឃើញតែយន្តហោះរបស់ DHL ហើយនៅអាគារទេនេះហើយបើកន្លែងមកមើលទេសភាពនៅតាមផ្លូវនេះវិញគឺថាតែជាក់ភ្នែកខ្លាំងមែនតើពេលដែលឃើញភ្នំតកកអញ្ចឹងគឺនឹកឃើញដល់ការទៅជិះស្គីបើអ្នកទាំងអស់គ្នាអត់ទាន់បានឃើញវីដេអូខ្ញុំជិះស្គីទេអាចចូលមកទៅមើលនៅក្នុង channel នេះបានគឺខ្ញុំមាន 3-4 វីដេអូដែរឥឡូវហ្នឹងគឺយើងបានមកដល់ប្រទេសអ៊ីតាលីហើយនេះគឺជាកំពង់ផែនៅពីហ្សាកំពង់ផែគេនេះគឺថាធំមែនតើហើយមើលទេសភាពពីខាងលើទៅគឺថាស្អាតខ្លាំងណាស់Hello សួស្តីអ្នកទាំងអស់គ្នាឥឡូវហ្នឹងខ្ញុំបានចុះពីលើយន្តហោះហើយខ្ញុំមកដល់ពីហ្សាហ្នឹងគឺកន្លែងនៅអ៊ីតាលីដែលអ្នកទាំងអស់គ្នាធ្លាប់តែឃើញថាគេថតមួយអីគេដូចអាតួប៉មនៅផ្ដេកផ្អៀងចែវឥឡូវហ្នឹងខ្ញុំកំពុងតែដើរទៅរកពីហ្សាហ្នឹងហើយទេសភាពនៅនេះស្អាតណាស់នេះមានដាំដងទន្លេហើយភ្នំនៅខាងក្រោយទៀតហើយមុនហ្នឹងគឺថាមេឃភ្លៀងខ្លាំងមែនតើហើយនេះសណាឲ្យខ្ញុំយកអាវភ្លៀងនេះមកតាមអត់មានអាវភ្លៀងហ្នឹងទៀតដឹងតែទឹកជោកមកមើលតែមេឃដឹងហើយនេះឡើងខ្មៅល្ងិតនៅខាងក្រោយហើយឥឡូវហ្នឹងនៅខាងក្រោយនេះគឺកន្លែងតំបន់ទេសចរគេដែរកន្លែងគេអភិរក្សអញ្ចឹងណាព្រោះដោយសារតែនៅអ៊ីតាលីនេះគឺដូចអ្នកទាំងអស់គ្នាធ្លាប់ដឹងហ្នឹងគឺពីមុនមកគឺចក្រភពរ៉ូម៉ាំងហើយគេសបោអាគីអញ្ចឹងមួយកន្លែងនេះគេមានហាងកាហ្វេមួយហើយជិតនេះអាផ្កានេះគេហៅផ្កាដូចផ្កាម្លិះយើងចឹងក៏អូបខ្លាំងមែនតើហើយវាឡើងវ៉ាអញ្ចឹងហើយខាងនេះគេកាត់ផ្កាกระดาษចេញមកស្អាតឥឡូវមកដល់កន្លែងពីសាគេនេះហើយគេធ្វើផ្លូវវិញហ្នឹងPizza So we go push the tower straight នេះស្អាតនេះអាគារគេនេះបើខ្ញុំថតពីខាងនេះទៅមើលទៅនឹងត្រង់ហើយមែនទេតែតាមពិតគឺវាទៅខាងឆ្វេងចាវាទៅចាមើលដៃនេះអានេះត្រង់ណានេះដៃខ្ញុំត្រង់ណាហើយវាទៅចាណែមើលមនុស្សតែមកជួថតរូបម្នាក់ថតរូបអីហុញច្រើនហ្នឹងពេញហ្នឹងនេះឃើញថាថតស្ពនតាំងហ្នឹងហើយនេះម្នាក់ហុញថតថតអីពេញហ្នឹងខ្ញុំមិនដឹងថាមើលនៅក្នុងកាមេរ៉ានេះឃើញវាដូចរៀងធំតែនៅខាងក្រៅនេះគឺថាឡើងវាចហ្មងណានេះស្មីមើលទឹកដីនេះក៏ដឹងហើយនៅនេះដូចនៅសិង្ហបុរីគេហាមាត់គ្រប់គ្នាដល់ពេលនេះគេដាក់ដៃអីពេញហ្នឹងតាមពិតទៅតួប៉មហ្នឹងគឺគេអត់បានសាងសង់វាមកដើម្បីឲ្យត្រេនអញ្ចឹងទេនៅឆ្នាំ1173ហ្នឹងគឺថាវិស្វករគឺគាត់បានសាងសង់ប៉មហ្នឹងហើយឯងប៉ុន្តែដោយសារតែនៅខាងក្រោមហ្នឹងគឺវាមានសភាពដីវារៀងទន់បន្ទាប់មកវាក៏ចាប់ផ្ដើមត្រេតបន្ទាប់ពីត្រេតហើយវិស្វករគេហ្នឹងក៏គេអត់ប្រឈប់ក្នុងការសាងសង់ហ្នឹងដែរគឺគេនៅតែបន្តសាងសង់អញ្ចឹងរហូតហើយប៉មនេះដែរគឺមានកម្ពស់56ម៉ែត្រនិងបែងចែកជា8ជាន់ហើយខ្ញុំនេះក៏មិនបង្អង់យូរក៏ដាក់មកប៉ុស្តិ៍2ប៉ុស្តិ៍នឹងគេដែរ
ម្នាក់ថតរូបលើកដៃលើកជើងលើកអីពេញទៅអូយខាងខកនេះអាគារនេះក៏ស្អាតដែរស្អាតដល់ពេលអាគារនេះនៅពីចង្ងាយចូលគ្នាចឹងទៅវាពណ៌សហើយមួយស្មៅពណ៌បៃតងអញ្ចឹងលិចគ្នាខ្លាំងណាស់ឃើញម្នាក់ដៃស្អីគេចុចផងអីផងអូបើហៀនៅខាងក្រោយនោះក៏ស្អាតដែរណូនៅខាងក្រៅក៏ថាស្អាតដែរជាងក្នុងកាមេរ៉ាហ្នឹងណា20ដងនិយាយមែនស្អាតខ្លាំងហើយអាគាររាងមូលដ៏ស្រស់ស្អាតនេះដែរត្រូវបានកសាងឡើងនៅសតវត្សទី12ហើយក្នុងសាសនាគ្រិស្តគឺគេយកអាគារហ្នឹងដើម្បីធ្វើកម្មវិធី Baptize កម្មវិធី Baptize នឹងដែរគឺគេព្រោះទឹកឬក៏ជាមួយទឹកអញ្ចឹងដើម្បីឲ្យคล้ายទៅជាសាសនាគ្រិស្តអញ្ចឹងណាមុននឹងចូលក្នុងព្រះវិហារនិយាយទៅខ្ញុំក៏មិនមែនជាអ្នកសាសនាដែរអញ្ចឹងគឺខ្ញុំអត់សូវដឹងច្បាស់លាស់អំពីហ្នឹងទេតែគ្រាន់តែថាខ្ញុំធ្លាប់ឃើញគេធ្វើអញ្ចឹងកន្លែងនេះគឺសបោបាសបោតេរ៉ាស់អីគេអង្គុយផឹកអីផឹកហ្វេផឹកស្រាក្រហមញ៉ាំភីហ្សាប៉ាស្តាអីអញ្ចឹងណាឥឡូវខ្ញុំមកកំពុងតែរកមើលអីញ៉ាំដែរនេះមិនញ៉ាំឯផឹកហើយនេះដើរ3នាក់នេះម្នាក់នេះ2ម៉ែត្រជាងកាលពីទៅស្រុកខ្មែរគេមើលគ្រប់គ្នាជីងឥឡូវហ្នឹងគឺថាអង្គុយផឹកអីនឹងមើលគេដើរជុំវិញហ្នឹងនេះហើយការញ៉ាំអីនិងផឹកអីហ្នឹងក៏ជាផ្នែកមួយនៃការដើរលេងដែរព្រោះអីប្រទេសនីមួយៗគឺគេមានម្ហូបញ៉ាំខុសៗពីគ្នាហើយនឹងរបស់ផឹកហ្នឹងក៏ខុសគ្នាដែរបើចង់ស្គាល់អំពីទំនៀមទម្លាប់នៅប្រទេសហ្នឹងឲ្យច្បាស់ណាលុះត្រាតែយើងហ្នឹងត្រូវញ៉ាំត្រូវផឹកទាំងត្រូវចូលរួមសកម្មភាពអ្វីដែលប្រជាជនគេនៅនឹងធ្វើហ្នឹងគឺយើងទទួលបានបទពិសោធន៍នឹងពេញលេញពីដំណើរកម្សាន្តហ្នឹងហ្មងយើងដើរនៅលើស្ពានអញ្ចឹងទៅនេះខ្យល់បក់មករៀងត្រជាក់ដែរហ្នឹងណាបន្ទាប់ពីផឹកអីអស់ឡើងមួយកែវពីរកែវឥឡូវចង់ស្វើទេទៀតខាងក្រោយស្អាតនៅខាងនោះគេមានវិហារចាស់គេមួយនោះកំពុងតែជួសជុលស្អាតណាស់វា contrast មួយភ្នំមួយអីស្អាតខ្លាំងមែនតើនៅមកជាហៀងខាងទន្លេនោះក៏មានអាគារគេដែរនិយាយទៅនៅអ៊ីតាលីនេះអាគារគេមួយស្អាតប្លែកចានៅនេះដូចមានឃើញផ្លូវជិះកង់នេះផ្លូវជិះកង់គេជិះមួយឡានមួយអីចឹងហ្មងសៀវជិះផ្លូវកង់អីមួយឡានចឹងបើឡានណាឈុលមកអីនឹងកាពៀតហ្មងឥឡូវហ្នឹងមកកន្លែងគេលក់នំខេកគេនេះអូយអានំនេះឆ្ងាញ់ណាស់ខ្ញុំគុំញ៉ាំនំហ្នឹងយូរនេះតំណងឯងឲ្យតែមកអ៊ីតាលីកាលណាដល់ឲ្យឡើងគីឡូកុំឆ្ងល់ថាឡើងគីឡូហើយកុំឆ្ងល់ថាខ្ញុំទៅហាត់ប្រាណរហូតហាត់ប្រាណហ្នឹងគឺដើម្បីញ៉ាំទេគ្មានបានមកយករៀងស្អាតអីទេនេះគឺមានខេកនៅខាងមុខនេះតំណងញ៉ាំណាស់និយាយទៅនៅនេះអានេះលក់ខលហ្មងណាគាត់មានចេះនិយាយអង់គ្លេសមានអីណានិយាយទៅដោយសារតែអ្នកមកវិញខ្ញុំអីហ្នឹងគាត់ចេះច្រើនភាសាអញ្ចឹងទៅណាក៏រស់ដែរអ្នកនេះនៅលីវឯនេះចរូនមួយខ្ញុំនៅលីវហ្មងហើយលុយច្រើនមើលមេឃបើកថ្ងៃឡើងចាំងហ្មងហាក់យកវិញតាមកឯនេះនៅកន្លែងនេះ square កន្លែង square គេ main square គេដែរគេមកអង្គុយផឹកអីអូនៅនេះមានលក់ក្រេមជីឡាតូនៅអ៊ីតាលីនេះគឺថាសបោផ្លូវដឿងហែមនេះណាផ្លូវតូចៗអញ្ចឹងអាគារចាស់អញ្ចឹងទៅហើយអានេះពូលអស់នេះហ្នឹងគឺសល់តាំងពីមុនមកហើយនេះចេញពីផ្លូវដឿងហែមមកឥឡូវអ្នកមកផ្លូវឡៃណាអូស្អាតណាស់នេះគារគេនេះឡើងចំណាស់ពីមុនមកអូនៅនេះសិនលក់សិតតែពីតហ្សានៅអ៊ីតាលីគឺល្បីខ្លាំងណាស់ពីតហ្សាជីងឥឡូវបន្ទាប់ពីដើរហត់ហើយនាំគ្នាមកញ៉ាំអាហារពេលល្ងាចមុនត្រឡប់ទៅហូតែលវិញ
ហាងគេនៅនេះគឺគេដែលគាត់ស្អាតតែប៉ុន្តែដោយសារតែមានភ្ញៀវញ៉ោនៅជិតនឹងអីគឺខ្ញុំមិនហ៊ានថតគេដែរហើយឥឡូវហ្នឹងគឺយើងញ៉ាំស្អីគេនេះគឺយើង share គ្នាញ៉ាំពេលមុនម្ហូបយើងមកដល់អញ្ចឹងណាហើយបើម្ហូបខ្ញុំនេះវិញនេះមើលទៅណាដូច fine dining អញ្ចឹងតិចអញ្ចឹងទេញ៉ាំហើយមានផ្អែមមានអីអញ្ចឹងទៅហើយក៏អត់ភ្លេចដែរទីរ៉ាមីស៊ូយើងតួឯកនេះគឺខ្ញុំចូលចិត្តខ្លាំងមែនតើបន្ទាប់ពីញ៉ាំអីហើយហ្នឹងក៏ឆ្លៀតមកមើលពីហ្សានេះជាលើកចុងក្រោយអញ្ចឹងថាយប់ឡើងហ្នឹងគេមានដាក់ភ្លើងអីអត់មានកម្មវិធីអីមនុស្សអ៊ូអរដូចពេលថ្ងៃអត់អញ្ចឹងណាប៉ុន្តែមើលទៅដូចជាអត់អីទេហើយក៏អត់សូវមានមនុស្សដែរដល់ពេលយប់អញ្ចឹងមនុស្សទៅអស់លីងតែឡើងស្ងាត់គ្មានតែមានតែម្នាក់ពីរនាក់អីហ្នឹងនេះខាងនេះហើយសកម្មភាពរបស់ខ្ញុំពេញមួយថ្ងៃនៅពីសាហ្នឹងក៏បានដល់ទីបញ្ចប់ដែរសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះហើយបើអ្នកទាំងអស់គ្នាចូលចិត្តមើលវីដេអូអ៊ីតាលីហ្នឹងអាចមើលនៅក្នុង channel របស់ខ្ញុំបានគឺខ្ញុំមានកន្លែងផ្សេងទៀតអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះជួបគ្នានៅវីដេអូក្រោយបាយបាយ